ហើយអ្នកនាងទាំងអស់គ្នាតោះយើងរៀនរបៀបនៃការកែ លោកអុកញ៉ានៅលោកចំទៀវកាត់ការកូនតិចបន្តមកទៀតខ្ញុំចង់កែយើងដល់បើគ្រីលើវាមកវាចេញសំបែបនេះឲ្យយើងឬក៏យើងគ្លីលើវានេះវ៉ាវាចេញហើយបន្តមកយើងអេឌីតមកនេះកន្លងនេះលេខសោនអូឌីយ៉ូហើយគ្លីលើវាមកយើងមានពាក្យឯនេះតោះឥឡូវយើងចាក់កូនមានតែមួយគ្រូយើងប្រាប់ពាក្យឯនេះមិនថាសោនឬខ្នង ដែលយើងយកអាហ្វ្រេកអោនេះសងកណ្ដធំឡើងខ្លាចមួយគ្រាប់មួយចំហៀងក៏ត្រូវកាត់ការចោលដែរគ្នានេះវាសងកណ្ដធំបើធម្មតាបែបនេះបើពិតជាខុសមែននោះខ្ញុំសុកចិត្តយកទ្រព្យទាំងនោះទៅចែកឲ្យអ្នកក្រីក្រនិងក្មេងកំព្រាវិញល្អជាងហើយបើយើងទីណាវាទូទីវាចេញសងបែបនេះហើយយើងគិតគ្នារួចហើយនឹងពិតតែទីនដល់អ្នកក្រខ្សត់ក្នុងខេត្តនេះសើបើយើងទីបែបនេះវាចេញបែបនេះ ខ្ញុំបងប្អូនណាស់យ៉ាអស្រ័យលលីបានអាចជញ្ជិះហាត់រ៉ូតចាំជិះអាក្រក់មែនមានរឿងលឿនជាមុនតិចតែចាំឲ្យកូនប្រុសតែមិនឲ្យដៃចាំមើលណាដូចសោះខ្ញុំមិនដឹងថាអ្នកនិយាយប្រាប់អ្នកភូមិអ្នកស្រុកថាព្រីមូបេកក្រោនណយបានពាក់ប៉ុណ្ណឹងណយវារឿងនេះមួយចឹងណា ให้ตามโอเคมั้ยเพิ่นมันก็ฟังดีที่ดอกเนาะคือจริงแบบนั้นเนาะอ๋อสอนคือแลกหน้าใบนั้นอ๋อมันก็แม่นได้เห็นของข้างนกติ๊กเพิ่นเป็นเชื้อแท้แล้วออกงานในลูกจิ๋วกัดการโกนติ๊กโกนมีแต่หนกครัวที่แม่สนองตะโกนทองโอเคขอบคุณนะวิดีโอนี้อาจจะวางโกนนะชุบนิ้ววิดีโอกรอยบ๊ายบายขอบคุณค่ะไลน์มือครับ